សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរជួបខ្ញុំទៀតហើយនៅវីដេអូថ្មីដែលមានបងប្អូនមួយចំនួនគាត់បានខមមិននៅវីដេអូមុនៗខ្ញុំគាត់សួរអំពីការហាត់ប្រាណគាត់សួរថាបងតើគួរហាត់ប្រាណពេលណាល្អពេលល្ងាចឬក៏ពេលព្រឹកអ្នកខ្លះគាត់និយាយថាបងខ្ញុំអត់មានពេលហាត់ពេលល្ងាចទេល្ងាចខ្ញុំធ្វើការឬអ្នកខ្លះទៀតគាត់និយាយថាបងខ្ញុំអត់មានពេលហាត់ពេលព្រឹកទេពេលព្រឹកខ្ញុំរវល់អញ្ច
ការហាត់ប្រាណតើមួយណាមានអត្ថប្រយោជន៍ជាងពេលព្រឹកឬក៏ពេលល្ងាចការធ្វើលំហាត់ប្រាណពិតជាមានផលប្រយោជន៍ខ្លាំងណាស់សម្រាប់សុខភាពរបស់យើងមិនថាហាត់នៅទីណាកន្លែងឡានោះទេគឺអ្នកពិតប្រាកដទទួលបានផលប្រយោជន៍មិនខានឡើយជាក់ស្ដែងនៅប្រទេសកម្ពុជាយើងគេសង្ខេបឃើញថាមិនថានៅពេលព្រឹកឬក៏ពេលល្ងាចនោះទេមានមនុស្សជាច្រើនបាននាំគ្នាទៅហាត់ប្រាណនៅតាមសាធារណៈនៅមុខបរមរាជវាំងឬក៏តាមសួនមាត់ទន្លេឬក៏ទីកន្លែងណាដែលមានបរិយាកាសល្អជាដើមក្នុងទឹកមុខដ៏ស្រស់ស្រាយបើទោះបីជាយ៉ាងណាក្តីបើតាមការសិក្សាស្រាវជ្រាវរបស់អ្នកជំនាញសុខភាពបានបង្ហាញថាការធ្វើលំហាត់ប្រាណនៅពេលព្រឹកព្រលឹមសម្រាប់បងប្អូនដែលចង់សម្រកគីឡូឬក៏ហាត់ប្រាណនៅពេលល្ងាចគឺដើម្បីទទួលបាននូវសាច់ដុំរឹងមាំនឹងអាចជួយការពារនៅជំងឺរាតត្បាតនានាយោងទៅតាមការសិក្សាស្រាវជ្រាវមកពីសាកលវិទ្យាល័យ New Software បានបង្ហាញឲ្យដឹងថាការធ្វើលំហាត់ប្រាណនៅព្រឹកព្រលឹមមុនពេលបរិភោគអាហារគឺជាពេលដ៏ល្អបំផុតសម្រាប់សម្រកទម្ងន់ពីព្រោះរាងកាយរបស់យើងត្រូវការដុតជាតិខ្លាញ់សារធាតុខ្លាញ់ជាច្រើននៅក្នុងក្បាលពោះក៏ព្រោះតែយើងមិនទាន់បានពិសារអ្វីសោះម្យ៉ាងវិញទៀតការហាត់ប្រាណនៅពេលព្រឹកក៏អាចជួយធ្វើឲ្យកោសិកាសាច់ដុំមានភាពកក់ក្តៅនិងអាចឬរលាស់បានយ៉ាងរហ័សហើយក៏អាចធ្វើឲ្យស្មារតីខួរក្បាលល្អប្រសើរផងដែរជាមួយគ្នានេះផងដែរក៏មានការអះអាងថាការធ្វើលំហាត់ប្រាណនៅពេលល្ងាចក៏ទទួលបានអត្ថប្រយោជន៍ជាច្រើនផងដែរកាសែត European Journal បានបង្ហាញថាការធ្វើលំហាត់ប្រាណនៅពេលល្ងាចអាចធ្វើឲ្យយើងមានកម្លាំងខ្លាំងក្លានិងសាច់ដុំធំរឹងមាំអាចប្រឆាំងទៅនឹងជំងឺផ្សេងៗហើយសាច់ដុំរបស់យើងមានភាពកក់ក្តៅទៀតផងមិនតែប៉ុណ្ណោះការហាត់ប្រាណនៅពេលនេះក៏ផលិតនៅតេឡេស្តេរ៉ូនមានកម្រិតខ្ពស់ដែលអាចជួយឲ្យកោសិកាសាច់ដុំរបស់យើងរីកធំនិងរឹងមាំបើទោះបីជាយ៉ាងណាក្តីការធ្វើលំហាត់ប្រាណមិនថាពេលណានោះទេឲ្យតែបានហាត់គឺជាការល្អទៅហើយសម្រាប់សុខភាពរបស់យើងគ្រាន់តែផ្ដល់នូវអត្ថប្រយោជន៍ល្អផ្សេងៗគ្នាប៉ុណ្ណោះបើតាមយោបល់ខ្ញុំសូមឲ្យពុកម៉ែបងប្អូនធ្វើការហាត់នៅពេលល្ងាចវាល្អប្រសើរជាងដូច្នេះហើយយើងទាំងអស់គ្នាគួរឆ្លៀតពេលវេលាណាមួយក៏បានសម្រាប់ការធ្វើលំហាត់ប្រាណជៀសវាងការដែលមិនបានហាត់ប្រាណទាល់តែសោះព្រោះរឿងហាត់ប្រាណនេះកំពុងយកចិត្តទុកដាក់ខ្លាំងបំផុតនៅគ្រប់ប្រទេសទាំងអស់ជុំវិញពិភពលោកបាទការហាត់ប្រាណនេះពិតជាមានសារៈសំខាន់មែនទែនដូច្នេះហើយពុកម៉ែបងប្អូនទាំងអស់គ្នាគួរតែមានពេលវេលាឬក៏ឆ្លៀតហាត់ប្រាណឲ្យបានជារៀងរាល់ថ្ងៃឬក៏មួយសប្តាហ៍២ទៅ៣ដងជាដើមដើម្បីឲ្យសរសៃឈាមឬក៏ប្រព័ន្ធឆ្អឹងរបស់យើងមានការលូតលាស់បានល្អជៀសវាងពីជំងឺផ្សេងៗជាចុងក្រោយខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងការទស្សនាវីដេអូមួយនេះបើសិនបងប្អូនពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយចុចនៅ Subscribe និងសញ្ញាកណ្ដឹងខាងក្រោមផងដើម្បីទទួលបានវីដេអូថ្មីៗពី Channel របស់ខ្ញុំបាទជួបខ្ញុំនៅវីដេអូក្រោយបន្តទៀត